ជម្រាបសួរបងប្អូនទាំងអស់គ្នាចា៎នៅក្នុងវីដេអូនេះដែរខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពី app មួយដែលមានឈ្មោះថា Ever Promotion ដែលជួយទៅដល់បងប្អូនទាំងអស់គ្នានៅក្នុងការស្វែងរករាល់ promotion ដែលមាននៅតាមបណ្ដាសមនានាក៏ដូចជាផ្សារទំនើបផ្សេងៗផងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាដើម្បីទទួលបាន promotion បងប្អូនគ្រាន់តែធ្វើការ download app Ever Promotion នោះបងប្អូននឹងអាចទទួលបាននូវរាល់ព័ត៌មានដែលពីខាង Ever Promotion ក៏ដូចជា shop ផ្សេងៗគាត់បានធ្វើការផុសនៅក្នុង Ever Promotion ផងដែរចា៎ហើយអ្វីដែលពិសេសនោះបងប្អូនអាចនឹងទទួលបាន coupon នៅក្នុងការទិញទំនិញផ្សេងៗពីខាងបណ្ដាហាងចាមានទទួលបានការបញ្ចុះតម្លៃហើយទទួលបាន coupon ពីខាង Ever Promotion ដែលជាដៃគូរបស់ហាងផ្សេងៗផងដែរចាអញ្ចឹងទាំងអស់គ្នាកុំភ្លេចណាធ្វើការ download app Ever Promotion ដើម្បីទទួលបាន coupon ទាំងអស់គ្នាចាដើម្បីទទួលបាន coupon អញ្ចឹងដើម្បីទទួលបានផលចំណេញកុំភ្លេច download app Ever Promotion ចាអរគុណ bye bye